ចាស្វាគមន៍មកកាន់នៅវគ្គចាជាបន្តក្នុងកម្មវិធី CNC Frontline ចាប់ពីកម្មវិធីនៅក្នុងថ្ងៃនេះតចាមានកិត្តិយសដែលមានការអញ្ជើញចូលរួមពីលោកអវ៉ាន់ប៊ុនស៊ីមដែលលោកគឺជាផលិតករចានៅក្នុងរឿងកំណប់ឪខ្ញុំហើយក៏ដូចជាមានការអញ្ជើញចូលរួមពីតួឯកប្រុសផ្ទាល់នៅក្នុងរឿងនេះផ្ទាល់គឺលោកអ៊ូតារ៉ាដែលលោកគឺជាតួឯកប្រុសចានៅក្នុងរឿងនេះផ្ទាល់ទូទស្សនិកជននឹងមានការចាក់បញ្ចាំងក្នុងពេលឆាប់តែម្ដងនៅថ្ងៃទី27ខែមិនិនានៅរោងកុនចំនួនដល់តែ6ប៉ុន្តែមុននឹងការចាក់បញ្ចាំងយើងចង់ដឹងថាតើលក្ខណៈពិសេសនៅក្នុងរឿងកំណប់ឪខ្ញុំនេះវាមានលក្ខណៈពិសេសក៏ដូចជាបច្ចេកទេសក៏ដូចជាទស្សនវិស័យក្នុងរឿងនឹងយ៉ាងណាដែរនោះចាសូមអញ្ជើញទស្សនានៅបទយការបស់យើងក៏ដូចជាកិច្ចសម្ភាសន៍នៅវគ្គក្រោយចាគេចង់ឲ្យចៅមានគូសកលខ្ញុំមករៀបការមួយលោកឯងមិនមែនថាខ្ញុំស្ដាប់លោកឯងទេដោយមើលឃើញពីតម្រូវការនិងការងើបឡើងវិញជាបន្តបន្ទាប់របស់វិស័យខ្សែភាពយន្តខ្មែរនាពេលបច្ចុប្បន្ននេះក្រុមការងាររបស់ផលិតកម្ម Mega Film ក៏បានធ្វើការផលិតខ្សែភាពយន្តខ្មែរខ្នាតធំរឿងកំណប់ឲ្យខ្ញុំដែលជាសាច់រឿងទាំងមូលគឺបានបង្ហាញអំពីការអប់រំនិងការតស៊ូបង្កប់ទៅដោយមនោសញ្ចេតនានៃសេចក្តីស្នេហាដ៏ស្មោះត្រង់បូកផ្សំនៅជុតឆាកកំ pl ែងដែលចូលរួមសម្ដែងដោយតារាល្បីៗប្រចាំព្រះរាជាណាចក្រកម្ពុជាយកផ្កាមកបាច់នេះនាំនៅចិត្តដល់ពុះកញ្ជោរបស់អញទៅឲ្យអូនណែតហើយលឺហ៎មេចង់លេងមួយអូនណែតមែនតើណាលីសាច់បាញ់មិនបានលីបានមិនសាច់មេមិនសាច់មេខ្ញុំគ្មានហេតុផលអីត្រូវយករបស់មកអញទេហើយខ្ញុំក៏អត់ត្រូវការវាដែរខ្ញុំចង់រស់នៅជាមួយនឹងមនុស្សដែលខ្ញុំស្រឡាញ់មុននឹងធ្វើអូនមានភាពអង្គុលលោកស្រីមានសុភីនាយកផ្នែកទីផ្សារនៃផលិតកម្ម Mega Film ក៏បានមានប្រសាសន៍ឲ្យដឹងថាខ្សែភាពយន្តខ្មែរខ្នាតធំរឿងកំណប់ឲ្យខ្ញុំត្រូវបានបញ្ចប់ការថតនិងកាត់តដោយជោគជ័យហើយនឹងត្រៀមចាក់បញ្ចាំងនៅតាមបណ្ដារោងភាពយន្តលំដាប់ថ្នាក់អន្តរជាតិមួយចំនួននៅក្នុងរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តមួយចំនួនទៀតក្នុងព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី27ខែមីនាឆ្នាំ2015ខាងមុខនេះចាតាក់ទងជាមួយនឹងរឿងកំណប់ឲ្យខ្ញុំគឺជារឿងបែបមនោសញ្ចេតនាកំ pl ែងលាយឡំជាមួយនឹងការអប់រំហើយនឹងការតស៊ូរបស់យុវជនម្នាក់ដែលគាត់តស៊ូតាំងពីការរកការងារធ្វើរហូតទៅដល់គាត់ជោគជ័យនៅក្នុងជីវិតគាត់នៅក្នុងចំការដងព្រេងហើយក្នុងនោះផងដែរទេសភាពជាមួយនឹងប្លង់នៃការបដិទ្ធយករូបភាពនឹងគឺក្រុមការងារយើងបានព្យាយាមអស់ពីលទ្ធភាពដើម្បីបដិទ្ធយកនៅទេសភាពដ៏ស្រស់ស្អាតនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាវិស័យកសិកម្មនិងឧស្សាហកម្មដែលយើងកំពុងតែព្យាយាមផ្សព្វផ្សាយទៅអន្តរជាតិហើយក៏ចង់ឲ្យប្រជាជនខ្មែរយើងបានទទួលស្គាល់ថាយើងមានទីតាំងដ៏អំណោយផលស្រស់ស្អាតហើយមានប្រយោជន៍ជាច្រើនសម្រាប់ពួកគាត់ផងដែរចាតកតងជាមួយនឹងយុទ្ធសាស្ត្ររបស់យើងគឺទី1គឺយើងធ្វើភាពយន្តឲ្យមានគុណភាពដែលនឹងទទួលបានការគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋខ្មែរយើងទី1ទី2យុទ្ធសាស្ត្ររបស់យើងគឺបន្តការខិតខំប្រឹងប្រែងគុណភាពឲ្យយើងទៅដល់ស្តង់ដារដែលអន្តរជាតិទទួលស្គាល់បានហើយទី3គឺយើងព្យាយាមបណ្ដុះបណ្ដាលធនធានមនុស្សតាក់ទងជាមួយនឹងវិស័យខ្សែភាពយន្តនេះផងដែរចា៎លោកស្រីមានសុភីបានបន្តទៀតថាបច្ចុប្បន្ននេះគឺជាដំណាក់កាលនៃការធ្វើយុទ្ធនាការផ្សព្វផ្សាយដែលមានទាំងការផ្សព្វផ្សាយតាមរយៈ YouTube, Facebook និងនៅតាមកម្មវិធីព័ត៌មានរបស់បណ្ដាញស្ថានីយទូរទស្សន៍មួយចំនួនហើយជាពិសេសគឺការចុះចែក sticker ដែលមានចំនួនប្រមាណជាង 20,000 សន្លឹកផងដែរថ្ងៃនេះសម្រាប់យុទ្ធសាស្ត្រទីផ្សារនៃផលិតកម្ម Mega Film គឺយើងពាក់អាវពណ៌ផ្កាឈូកកំណប់ឲ្យខ្ញុំទាំងអស់គ្នាហើយយើងជាពិសេសយើងមានជា sticker ចា sticker នេះមានន័យថាយើងមានព័ត៌មានមួយចំនួននៅក្នុងហ្នឹងដូចជាថ្ងៃចាក់បញ្ចាំងនៅថ្ងៃទី27ខែមិនិនាឆ្នាំ2015ហើយទស្សនិកជនដែលទទួលបាន sticker នេះគាត់នឹងទទួលបានការបញ្ចុះតម្លៃពិសេសចំនួន 50% នៅ
រោងភាពយន្តលុចសម្រាប់ថ្ងៃទី27ខែមិនិនាឆ្នាំជាធម្មតាយើងមានកម្មវិធីពិសេសហ្នឹងគឺរៀងរាល់ចុងសប្តាហ៍ពីថ្ងៃសុក្រដល់ថ្ងៃសុក្រថ្ងៃសៅរ៍និងថ្ងៃអាទិត្យគឺយើងមានសួរជាសំណួរងាយតាក់ទងជាមួយនឹងរឿងកំណប់ឲ្យខ្ញុំដែលគាត់ធ្លាប់បានឃើញនៅក្នុង page ឬក៏ក្នុង Facebook ឬក៏គាត់បានមើល trailer អីហើយយើងសួរសំណួរងាយយើងនឹងផ្ដល់ជូនជាខិត្តប័ណ្ណជាមួយនឹងអាវយឺតដ៏ស្រស់ស្អាតនេះចាចាតាមរយៈការផ្សព្វផ្សាយ trailer មានន័យថាឈុតខ្លីៗនៅក្នុងសាច់រឿងជាមួយនឹងការផ្សព្វផ្សាយផ្សេងគឺសង្ឃឹមថាប្រជាពលរដ្ឋខ្មែរយើងគាត់ទទួលស្គាល់ហើយនឹងអញ្ជើញទៅភ្លក់រសជាតិថ្មីសម្រាប់ស្នាដៃភាពយន្តនៅក្នុងឆ្នាំ2015នេះពួកអីចាក់ស្ដែងយើងទទួលបាន comment ផ្សេងថាប្រជាជនខ្មែរយើងគាត់គាំទ្រណាស់ហើយគាត់រងចាំទស្សនាចាចាយើងនឹងដាក់បញ្ចាំងនៅ6រោងកុននៅទូទាំងរាជធានីភ្នំពេញមានទាំងរោងកុនទំនើបជាមួយនឹងរោងភាពយន្តលុចផងដែរចាយើងនឹងចាក់បញ្ចាំងជាសាធារណៈនៅថ្ងៃទី27ខែមិនិនាឆ្នាំ2015ចាសម្រាប់ថ្ងៃបើកសម្ពោធគឺយើងសម្ពោធមុនគឺនៅថ្ងៃទី22ខែមិនិនាឆ្នាំ2015ចាខ្សែភាពយន្តឥឡូវវាដូចថាមានការអភិវឌ្ឍជាងមុនច្រើនដូចថាពីមុនគេអត់មានថាគេគ្រប់ត្រូលអីចឹងណាតែឥឡូវនេះដូចថាវាមានការអភិវឌ្ឍបានច្រើនណាឥឡូវសូមជម្រាបថាផលិតកម្ម Mega Film គឺត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2014ក្នុងគោលបំណងផ្គត់ផ្គង់នូវសេវាកម្មជាច្រើនខាងផ្នែកសោតទូដូចជាផលិតខ្សែភាពយន្តទូរទស្សន៍ភាពយន្តឯកសារ Sport ពាណិជ្ជកម្មនិងថតរូបក្នុងពិធីផ្សេងៗផងដែរចាលោកអ្នកសួរចាជំរាបសួរទៅកាន់ភ្ញៀវកិត្តិយសរបស់យើងទាំងពីររូបដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធី CNC Frontline ហើយតាមរយៈការបង្ហាញជូនបទយកម្មបាញ់មិញគឺយើងឃើញនៅមានឈុតឆាកជាច្រើនដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងសាច់រឿងកំណប់ឲ្យខ្ញុំចាជាដំបូងនេះខ្ញុំសូមសួរទៅកាន់លោកវ៉ាន់ប៊ុនស៊ីងបន្តិចពាក់ព័ន្ធទៅនឹងការផលិតនៅខ្សែភាពយន្តពីព្រោះថាកន្លងមកគឺ Mega Film គឺភាគច្រើនគឺជាលក្ខណៈនៃការផលិតជា Sport ឬក៏អីផ្សេងប៉ុន្តែសម្រាប់រឿងនេះគឺជាស្នាដៃទី1របស់ Mega Film ចាយ៉ាងម៉េចដែរបានជាមានចំណាប់អារម្មណ៍រហូតដល់ឈានទៅការផលិតជាប្រភេទខ្សែភាពយន្តដែលចាក់បញ្ចាំងទៅតាមរោងភាពយន្តនេះចាដោយសារយើងឃើញថានៅក្នុងប្រទេសកម្ពុជាយើងគឺយើងឃើញគ្រប់វិស័យសេដ្ឋកិច្ចការអភិវឌ្ឍមានការរីកចម្រើនហើយប្រជាជនហើយនិងយុវជនរបស់យើងគឺមានការគ្រប់គ្រងសម្រាប់ទៅលើផលិតផលដែលជាស្នាដៃរបស់កូនខ្មែរចាអញ្ចឹងដូច្នេះហើយយើងផលិតកម្ម Mega Film ដើម្បីរួមចំណែកក្នុងការអភិវឌ្ឍជាតិគឺយើងបានផលិតនៅខ្សែភាពយន្តមួយមានឈ្មោះថាកំណប់ឲ្យខ្ញុំចាកំណប់ឲ្យខ្ញុំមានអត្ថន័យយ៉ាងម៉េចក៏ដូចជាមានហេតុផលយ៉ាងម៉េចដែរបានជាយើងជ្រើសរើសចំណងជើងហ្នឹងហើយការខ្លឹមសារនៃសាច់រឿងហ្នឹងវាចង់អប់រំយ៉ាងម៉េចទៅវិញចាបាទកំណប់ឲ្យខ្ញុំគឺជារឿងមួយដែលមានន័យថាកំណប់នៅក្នុងសាច់រឿងរបស់យើងគឺយើងសូមលាក់នៅគំនិតនឹងតិចប៉ុន្តែកំណត់នឹងគឺបានផ្ដល់នៅវាមិនមែនផ្ដោតទៅលើគ្រឿងពេជ្រគ្រឿងអីកៅកងបន្ទូសូរិកាអីទាំងអស់ហ្នឹងទេប៉ុន្តែវាអាចថាជាភាសានៃការផ្ដាំណាហ្នឹងគឺយើងចាត់ទុកថាអាចថាជាកំណត់ចាបាទព្រោះជាទុនដែលមិនអាចរីងស្ងួតចាត្រឹមត្រូវអាចគាត់ជាផ្លូវមួយសម្រាប់គាត់ធ្វើឲ្យជោគជ័យក្នុងវិធីជីវិតរបស់គាត់ចាឥឡូវយើងងាកមកចាប់អារម្មណ៍ចំពោះតួអង្គឯកនៅក្នុងសាច់រឿងកំណប់ឲ្យខ្ញុំនេះវិញគឺលោកអ៊ូតារាចាយ៉ាងម៉េចដែរនៅពេលដែលមានឱកាសคล้ายខ្លួនទៅជាតួឯកនៅក្នុងសាច់រឿងដំបូងរបស់ផលិតកម្ម Mega Film នេះចាបាទពីមុនមកខ្ញុំធ្លាប់តែថតរឿងវាយគ្នារហូតក៏ប៉ុន្តែនៅក្នុងរឿងកំណប់ឲ្យខ្ញុំនេះខ្ញុំមានចរិតច្រើននៅក្នុងនេះមានវាយផងមានស្នេហាមានកបសតអីចឹងទៅប៉ុន្តែ Mega Film រឿងកំណប់ឲ្យខ្ញុំជារឿងដំបូងរបស់ Mega Film ក៏ប៉ុន្តែ
ក្រុមការងាររបស់ Mega Film មិនមែនជាអ្នកថ្មីទេគឺតែអ្នកមានបទពិសោធន៍ខ្លះ10ឆ្នាំនៅក្នុងការធ្វើការនៅក្នុងវិស័យភាពយន្តប៉ុន្តែដោយសារទាំងអស់គ្នាចូលមកសហការគ្នាដើម្បីផលិតខ្សែភាពយន្តដើម្បីលើកស្ទួយវប្បធម៌ខ្មែរដោយសារនៅក្នុងរឿងកំណប់ឪខ្ញុំនេះក៏អ្នកនិពន្ធគាត់បញ្ចូលនៅឈុតមនោសញ្ចេតនាស្នេហាកំប្លែងមួយទៀតគាត់យកក្បាច់គុណល្បុក្កតោដែលជាក្បាច់គុណប្រពៃណីរបស់ខ្មែរដែលតួឯកប្រុសចេះបាទដែលសឹងតែថាក្នុងពេលបច្ចុប្បន្ននេះមិនសូវជាមានអ្នកស្គាល់ក្បាច់គុណប្រពៃណីរបស់ខ្លួនផងទេដល់អញ្ចឹងនៅក្នុង Mega Film បានយកក្បាច់គុណហ្នឹងបញ្ចូលនៅក្នុងសាច់រឿងហ្នឹងទៀតចាដល់ឡែកខាងផលិតករវិញហេតុអ្វីបានជាជ្រើសរើសគាត់ជាតួឯកប្រុសចាបាទយើងធ្វើការ casting ទៅលើតួហើយយើងបានស្វែងរកតួច្រើនហើយគឺអត់ទាន់មានលក្ខណៈសមស្របជាមួយនឹងសាច់រឿងដែលយើងចង់ផលិតអញ្ចឹងទើបបានជួបមួយតារាហើយគាត់គិតថាគាត់ស័ក្តិសមដោយសារចរិតលក្ខណៈហើយទឹកមុខហើយជាពិសេសទៅគឺបើយើងនិយាយស៊ីជម្រៅទៀតគាត់មានឆន្ទៈដូចគ្នាក្នុងការធ្វើការងារស៊ីទៅនឹងសាច់រឿងបាទហើយស៊ីជាសំខាន់បំផុតគឺស៊ីជាមួយនឹងសាច់រឿងចាឧទាហរណ៍ថាឥឡូវនេះនាងខ្ញុំគឺជាអ្នកដែលចាំមើលរឿងនេះឥឡូវលោកមានប្រសាសន៍អីដើម្បីប្រាប់នាងខ្ញុំថាលក្ខណៈពិសេសដែលអ្នកឯងត្រូវតែចាំមើលរឿងហ្នឹងវានៅត្រង់ណាចារឿងរបស់យើងដូចជារឿងប្រភេទមួយជាលក្ខណៈកំ pl ែងមនោចេតនាស្នេហាហើយនឹងមានការវាយអញ្ចឹងអ្វីដែលជាពិសេសនោះគឺជារឿងដែលឆ្លុះបញ្ចាំងអំពីការអប់រំអំពីការតស៊ូរបស់យុវជនចាមានន័យថាយុវជនយើងតស៊ូឧទាហរណ៍ថាយុវជនយើងមានមួយចំនួនគឺគាត់អាចមានវិបត្តិមានដោយសារការរោគរបរទទួលទានអីចឹងហើយបញ្ហារបស់សង្គមដូចជាស្នេហាអីចឹងចាហើយចឹងរឿងយើងជាសារមួយដែលផ្ដល់កម្លាំងចិត្តទៅដល់ពួកគាត់មានន័យថាគាត់ទិញសវត្តដែល$3ដើម្បីទស្សនាភាពយន្តហើយគាត់បានមកវិញនៅពុទ្ធិន័យថាការចេះដឹងដើម្បីតម្រង់ផ្លូវរបស់គាត់ឲ្យកាន់ទៅវិធីជោគជ័យមួយដូចសាច់រឿងរបស់កំណប់ឲ្យខ្ញុំដែររំពឹងទេថាគេនឹងមកមើលច្រើននៅខ្សែភាពយន្តនេះវាជាចំណីអាហារមួយប្លែកខ្ញុំគិតថាអញ្ចឹងព្រោះតែខ្ញុំបានមើលទៅហើយខ្ញុំគិតថាអាចមានយុវជនយើងចូលទស្សនាព្រោះវាជាស្នាដៃថ្មីហើយខ្ញុំចង់បានប្រជាជនយើងមិនថាចាស់ថាក្មេងទេសូមឲ្យទស្សនាទាំងអស់គ្នាដោយសារខ្ញុំគិតថារោងកុនគឺជាកន្លែងមួយសម្រាប់យុវជនគាត់ជួបគ្នាទេចាគឺជាកន្លែងមួយដែលអាចថាជាបណ្ដុះបណ្ដាលដោយប្រយោជន៍ដែរបាទអារម្មណ៍ស្មារតីបាទអារម្មណ៍ស្មារតីចាលោកប៊ុនស៊ីងនេះខ្ញុំមានសំណួរជាបន្តទៀតផងដែរពាក់ព័ន្ធទៅនឹងតាមរយៈការមើលឃើញសង្កេតមើលរបស់លោកផ្ទាល់លោកយល់ថាបច្ចុប្បន្ននេះសម្រាប់វិស័យខ្សែភាពយន្តនៅក្នុងប្រទេសកម្ពុជារបស់យើងជាពិសេសសម្រាប់ផលិតករនៅក្នុងស្រុកកំពុងតែឈានចូលទៅដល់កម្រិតណាហើយទាំងបច្ចេកទេសក៏ដូចជាទាំងឱកាសនៃការបង្ហាញសមត្ថភាពរបស់យើងនេះចា៎បាទខ្ញុំមានសុទ្ធិធនិយមសប្បាយចិត្តខ្លាំងដែលប្រជាជនហើយជាពិសេសគឺផលិតករដែលគាត់ប្រកបរបរក្នុងវិស័យហ្នឹងមានន័យថាយើងធ្វើការប្រកួតប្រជែងគ្នាដោយសមត្ថភាពដោយគុណភាពចាអត់ថាយើងបង្កើតច្រើនដូចអ្នករត់ម៉ារ៉ាតុងអញ្ចឹងចាអ្នកណាមានសមត្ថភាពខ្លាំងអ្នកណាមានសមត្ថភាពខ្លាំងគាត់អាចទទួលបាននៅគុណភាពហើយការគ្រប់គ្រងពីទស្សនិកជនចាអញ្ចឹងនេះវាជាការងារមួយដ៏ល្អសម្រាប់សង្គមជាតិយើងខ្ញុំក៏ដូចជាផលិតកម្មផ្សេងៗដែរគឺយើងត្រូវរួមគ្នាដើម្បីកសាងភាពយន្តកម្ពុជាសម្រាប់បង្ហាញទៅអន្តរជាតិថាកម្ពុជាគឺជាប្រទេសមួយដែលខ្លាំងក្នុងវិស័យភាពយន្តដែរព្រោះវិស័យវប្បធម៌របស់កម្ពុជាយើងគឺសម្បូរបែបចាដែលបន្សល់ទុកពីដូនតាយើងចាដោយឡែកលោកអូតារាវិញដែលជាតារាសម្ដែងផងក៏ដូចជាអ្នកដែលមានជំនាញនៅក្នុងការបង្ហាញជូននៅក្បាច់គុណល្បុក្កតោខ្មែររបស់យើងផងលោកចង់សំណូមពរយ៉ាងម៉េចទៅកាន់ផលិតកររបស់យើងថាតើគួរតែផលិតខ្សែភាពយន្តដែលមានការលាយបញ្ចូលនៅរបៀបជាអ្វីដែលជារបស់ខ្មែរនៅក្នុងនោះជាបន្តទៀតយ៉ាងម៉េចដែរចា៎បាទសម្រាប់ខ្ញុំតាក់ទងទៅនឹងក្បាច់គុណខ្ញុំមិនត្រឹមតែតាក់ទងតែរឿងនៅក្នុងខ្សែភាពយន្តតែប៉ុណ្ណោះទេរឿងក្នុងក្បាច់គុណល្បុក្កតោមិនមែនជារឿងរបស់បុគ្គលណាទេគឺជារឿងសម្រាប់ជនជាតិខ្មែរទាំងអស់ដែលគិតថាវាជាក្បាច់គុណវប្បធម៌ហើយចង់ថែរក្សាហើយចង់អភិវឌ្ឍឬចង់ចែកចាយទៅអ្នកជិតខាងដូចជាប្រទេសជិតខាងដល់អញ្ចឹងយើងគិតថាគួរតែធ្វើយ៉ាងណា
ដើម្បីជួយគ្នាដើម្បីអភិវឌ្ឍក្បាច់គុណនឹងមិនថាក្នុងវិស័យភាពយន្តឬក៏វិស័យអីផ្សេងទេយើងអាចបញ្ជ្រាបចូលដើម្បីកុំឲ្យភ្លេចក៏ដូចជារក្សាក៏ដូចជាបង្អួតឲ្យគេបានស្គាល់ពីក្បាច់គុណរបស់យើងចាសូមអរគុណចាដោយសារតែកម្មវិធីឥឡូវនេះមកដល់ទីបញ្ចប់ទៅហើយចាអរគុណទៅដល់អ្នកទាំងពីរដែលបានចំណាយពេលសូមអរគុណដល់លោកទាំងពីរ ចូលរួមក្នុងកម្មវិធី CNC Frontline ហើយកុំភ្លេចថ្ងៃ27មីនាទៅមើលទាំងអស់គ្នាទូទស្សនិកជនចាទូទស្សនិកជនជាទីមេត្រីពីកម្មវិធីក៏បានមកដល់ទីបញ្ចប់ចាសូមអរគុណលោកអ្នកនាងកញ្ញាដែលចំណាយពេលទស្សនាតាំងពីដើមរហូតមកដល់ពេលនេះដល់ពេលនេះនាងខ្ញុំនិងក្រុមការងារក៏ដូចជាភ្ញៀវកិត្តិយសចាសូមអរគុណនិងសូមគោរពលា